subscribe និង សញ្ញា រូប កណ្ដឹង នៅ លើ channel share វត្ត ទាំង អស់ គ្នា ដើម្បី ទទួល បាន វីដេអូ ថ្មី ថ្មី ផ្លាច់ ផ្លាច់ ជា រៀង រាល់ ថ្ងៃ បាទ សូម ស្វាគមន៍ ប្រិយ មិត្ត ទាំង អស់ នៅ តាម បណ្ដាញ សង្គម YouTube ទាំង អស់ គ្នា បាទ យើង មក តាក់ តាន នៅ ព័ត៌មាន មួយ ទៀត ហើយ បាទ រក ឃើញ មឈូស ថ្ម អាត កំបាំង មួយ សង្ស័យ ថា មាន សពរ របស់ អធិរាជ ជាង 2000 ឆ្នាំ មុន បុរាណ វិទូ នឹង បើក ក្នុង ពេល ឆាប់ ឆាប់ នេះ បាទ ចង់ ដឹង ថា អធិរាជ មួយ ណា ទៅ យើង តាម តាន ទាំង អស់ គ្នា ក្រុម បុរាណ វិទូ របស់ ប្រទេស អេស៊ីប បាន ប្រទះ ឃើញ មឈូស ថ្ម ដ៏ អាត កំបាំង មួយ កប់ ជ្រៅ នៅ ក្រុង អាឡិចត្រៃស ដែល គេ ជឿ ជាក់ ថា ជា កន្លែង បញ្ចុះ សព របស់ អធិរាជ ពូកែ ចម្បាំង និង ជា មហា សេដ្ឋី នៅ សម័យ បុរាណ អាឡិច Gender the Great ក្រុម អ្នក សិក្សា ស្រាវ ជ្រាវ កំពុង តែ សិក្សា លម្អិត ដោយ យក ចិត្ត ទុក ដាក់ ព្រម ទាំង សម្រេច ចិត្ត ថា នឹង បើក មឈូស មួយ នេះ ក្នុង ពេល ឆាប់ ឆាប់ ខាង មុខ ដើម្បី បក ស្រាយ អាត កំបាំង មួយ នេះ ផង ដែរ បើ តាម សារ ព័ត៌មាន Daily Mail របស់ ចក្រភព អង់គ្លេស បាន ឲ្យ ដឹង ថា មឈូស ថ្ម នោះ មាន ប្រវែង ជា 10 ហ្វីត ប្រហែល ជា 3 ម៉ែត្រ និង កម្ពស់ ប្រហែល ជា បាន កម្ពស់ 6.5 ហ្វីត ប្រហែល ជា 1.95 ម៉ែត្រ បាន មឈូស ថ្ម នេះ កប់ ក្រោម ភ្នំ មួយ កន្លែង នៅ ទីក្រុង Alexandria ដែល ជា ទីក្រុង ដ៏ ចំណាស់ មួយ ក៏ សាង ឡើង ដោយ អធិរាជ Alexander the Great នៅ ក្នុង ភ្នំ នោះ ក៏ មាន បន្សល់ ទុក រូប សំណាក់ មួយ រូប សំណាក់ ក្បាល មួយ ឆ្លាក់ ពី ថ្ម ស ស្រដៀង ទៅ នឹង អធិរាជ នេះ ផង ដែរ បើ តាម ក្រុម បុរាណ វិទូ ដែល ប្រទះ ឃើញ ភ្នំ នោះ បាន សន្និដ្ឋាន ថា ជា របស់ ព្រះ ចៅ អធិរាជ ណា មួយ ហើយ ក្នុង មឈូស ថ្ម នោះ ដាក់ សព របស់ មហា សេដ្ឋី សម័យ បុរាណ ទោះ បែប នេះ ក្តី ក្រុម អ្នក ស្រាវ ជ្រាវ មិន ទាន់ អាច បើក មឈូស នោះ ភ្លាម ភ្លាម ទេ ដោយ សារ រង ចាំ ការ សិក្សា ឲ្យ បាន ច្បាស់ លាស់ សិន ជៀស វាង ប៉ះ ពាល់ ទៅ ដល់ សន្តាន ខាង ក្នុង ព្រោះ នេះ ជា របប កំហើញ ដ៏ អស្ចារ្យ មួយ ផង ដែរ បើ តាម មន្ត្រី ក្រសួង គ្រប់ គ្រង វត្ថុ បុរាណ របស់ ប្រទេស អេស៊ីប បាន បញ្ជាក់ ថា តាម សន្តាន នៃ មឈូស អាច បញ្ជាក់ បាន ថា យ៉ាង ហោច ណាស់ ក៏ កប់ ក្រោម ដី ជាង 2000 ឆ្នាំ មក ហើយ ដែរ នេះ បើ ពិនិត្យ ទៅ លើ ភ្នំ និង ទម្រង់ ជាក់ ស្ដែង នៃ មឈូស ក្រុម អ្នក ស្រាវ ជ្រាវ បាន និយាយ ថា មឈូស អាច ជា របស់ អធិជន អភិជន បាទ សន្តោស របស់ អភិជន ឬ ក៏ ចៅ អធិរាជ ដែល រស់ នៅ ក្នុង អំឡុង ឆ្នាំ 323 រហូត ដល់ ឆ្នាំ 30 មុន គ្រិស្ត សករាជ សម័យ នោះ គឺ ជា ពេល ដែល ចក្រភព រ៉ូម មាន រឹប អស់ យក ប្រទេស អេស៊ីប ទាំង មូល ផង ដែរ ទោះ បែប នេះ ក្តី ក្រុម អ្នក ស្រាវ ជ្រាវ មួយ ចំនួន បាន អះអាង ថា មឈូស ប្រវែង 3 ម៉ែត្រ នេះ ប្រហែល ជា តូច ណាស់ សម្រាប់ អធិរាជ Alexander the Great ដែល ជា មនុស្ស មាត ធំ ក្រអាញ់ នា សម័យ ចក្រភព រ៉ូម នោះ ផង ដែរ ចំណែក អ្នក និពន្ធ ជនជាតិ អាមេរិក បាន និយាយ ចំអក ថា មិន បាច់ បើក ទេ ព្រោះ ក្នុង នោះ គ្មាន អ្វី ឡើយ មិន មែន ដូច ក្នុង រឿង កុន ឡើយ បាទ គួរ បញ្ជាក់ ផង ដែរ ថា ព្រះ ចៅ អធិរាជ The Great ជា បុគ្គល ដ៏ អស្ចារ្យ មួយ ដែល ដឹក នាំ ចក្រភព Great បុរាណ នឹង គ្រប់ គ្រង ដែន ដី ស្ទើរ តែ ពាក់ កណ្ដាល ពិភព លោក លា សន្ធឹង ដល់ ប្រទេស ឥណ្ឌា នៃ ទ្វីប អាស៊ី ព្រះអង្គ បាន ប្រសូត នៅ ឆ្នាំ 356 មុន គ្រិស្ត សករាជ និង សុគត ទៅ វិញ នៅ ឆ្នាំ 323 មុន គ្រិស្ត សករាជ ហើយ បើ គិត ទៅ ព្រះអង្គ មាន ប្រជន្ម លើ ផែន ដី ត្រឹម តែ 30 3 ព្រះវស្សា តែ ប៉ុណ្ណោះ មូលហេតុ នៃ ការ សុគត ពេល នោះ គឺ ដោយ សារ មាន ជំងឺ ធ្ងន់ ធ្ងរ មិន អាច ព្យាបាល បាន ដោយ សារ ព្រះអង្គ មាន ទ្រព្យ សម្បត្តិ មហាសាល ពិធី បុណ្យ ព្រះ សព របស់ ព្រះអង្គ ត្រូវ ចំណាយ លុយ សរុប 600 លានដុល្លារ គិត លុយ បច្ចុប្បន្ន
ព្រះសពទ្រង់ត្រូវបានដឹកតាមរទេះសេះមាសសុទ្ធហើយរទេះនោះត្រូវបានអស់ដោយសេះ60ក្បាលដើម្បីហែលសពទៅបញ្ចុះនៅទីកន្លែងកំណើតព្រះអង្គល្បីរន្ទឺខ្លាំងដោយសារតែសមត្ថភាពចម្បាំងឈ្នះអស់សត្រូវរហូតដណ្ដើមបានដែនដីជាច្រើនបង្កើតជាចក្រភពរមាំងមួយដ៏អស្ចារ្យផងដែរ បាទគឺអត្តបទនេះខ្ញុំបាទដកស្រង់មកចេញពីគេហទំព័រ website Morning Press ផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា